អភិបាលខេត្តត្បូងឃ្មុំបើកកិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលដើម្បីពង្រឹងសុខសវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈទូទាំងខេត្ត នៅថ្ងៃទី 17 ខែវិច្ឆិកាឆ្នាំ 2021 នេះអាយុដំបណ្ឌិតទៀមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានបើកកិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តដើម្បីពង្រឹងសុខសវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈនៅទូទាំងខេត្តត្បូងឃ្មុំ ក្នុងកិច្ចប្រជុំនោះមានការអញ្ជើញចូលរួមពីសំណាក់អាយុដំអភិបាលរងខេត្តនាយកនាយករងសាលាខេត្តនាយកនាយករងទីចាត់ការសាលាខេត្តប្រធានមន្ត្រីជុំវិញខេត្តកងកម្លាំងទាំង3ប្រភេទអភិបាលក្រុងស្រុកនិងមន្ត្រីពាក់ព័ន្ធជាច្រើនរូបដែលធ្វើឡើងនៅសាលប្រជុំកសាលាខេត្ត ថ្លែងអ្នកឱកាសកិច្ចប្រជុំនោះអាយុដំបណ្ឌិតជាម្ចាស់សោភ័ណ្ឌអភិបាលខេត្តបានដាក់ចេញវិធានការមួយចំនួនទៅដល់អភិបាលក្រុងស្រុកនិងអ្នកពាក់ព័ន្ធទាំងអស់ត្រូវសហការគ្នាអនុវត្តឲ្យមានប្រសិទ្ធភាពទៅតាមផែនការការពារត្រៀមរៀបចំពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការស្ពានមិត្តភាពកម្ពុជាចិនស្ទឹងត្រង់ក្រូចឆ្មាក្រុមអធិបតីភាពដល់ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព
ដែលបានបង្កើតទុបស្កាត់ការឆ្លងរីករាលដាលជំងឺកូវីដ-19ក្នុងខេត្តត្បូងឃ្មុំ ម្យ៉ាងទៀតជាមួយនឹងការបំពេញការងារបានយ៉ាងល្អនាពេលកន្លងហើយនោះអាយុដំបណ្ឌិតបានធ្វើការក្រៅរំលឹកនឹងដាក់ចេញវិធានការមួយចំនួនបន្ថែមទៀតដើម្បីពង្រឹងការងារកាន់តែមានប្រសិទ្ធភាពនិងទទួលបានប្រសិទ្ធផលខ្ពស់ផងដែរបន្ថែមពីនោះអាយុដំបណ្ឌិតបានណែនាំត្រូវបន្តផ្សព្វផ្សាយនៅរាល់វិធានការបង្ការទប់ស្កាត់ការឆ្លងបន្តនៅជំងឺកូវីដ-19ដល់ប្រជាពលរដ្ឋបន្តធានារក្សាសុខសណ្ដាប់ធ្នាប់ពិសេសភូមិឃុំសវត្ថិភ